តោះអញ្ចឹងអឺប្រប៉ុណ្នេះគ្នាយើងអាចប្រហែលជាមួយសប្តាហ៍ក្នុងការធ្វើណាវាតិចទេតែ9ទាំងទេប៉ុន្តែអាចយូរបន្តិចដោយសារអីដោយសារយើងទៅវិភាគទៅលើព័ត៌មានថាតើព័ត៌មានណាដែលចាំបាច់អញ្ចឹងណាបាទអញ្ចឹងឥឡូវជាហ៊ានដំបូងយើងត្រូវដឹងសិនថាប្រធានបទយើងនិយាយពីអីបាទប្រធានបទរបស់យើងគឺនិយាយអំពីប្រាសាទអង្គរវត្តណាបាទអញ្ចឹងជាធម្មតានៅផ្ទាំងទី1របស់ slide របស់យើងគឺត្រូវតែជាឈ្មោះរបស់ប្រធានបទណាបាទបើបទបង្ហាញពីអីមួយដាក់ឈ្មោះនឹងទៅយើងអាចដាក់ប្រធានបទអីចឹងទៅតែនៅក្នុងនេះដោយសារតែយើងយកប្រាសាទអង្គរវត្តជាប្រធានបទអញ្ចឹងគ្រូមិនចាំបាច់ដាក់ពាក្យដាក់ប្រធានបទទេគ្រូ design ជាលក្ខណៈបែបនេះមកតែម្ដងណាបាទអញ្ចឹងដើម្បី design អានេះចេញមកបាន គឺយើងប្រើ2ទី1គឺរូបភាពទី2គឺ text box របស់យើងណាបាទអញ្ចឹងឥឡូវគ្រូចាប់ផ្ដើមស្លឹកកិច្ចការថ្មីឬក៏ចាប់ផ្ដើមផ្ទាំង slide ថ្មីអញ្ចឹងជាធម្មតានៅពេលដែលយើងចាប់ផ្ដើមផ្ទាំង slide ថ្មីគ្នាយើងនឹងឃើញទម្រង់បែបនេះបាទអញ្ចឹងជាដំបូងគ្នាយើងត្រូវដូរទៅជា blank សិនណាព្រោះយើងអត់មានត្រូវការអារបស់ដើមមកគេយកមកប្រើទេបាទ OK បាទអញ្ចឹងឥឡូវសួរថាដើម្បីដាក់រូបភាពធ្វើជាផ្ទាំងពីក្រោយអញ្ចឹងយើងដាក់ម៉េចបាទងាយងាយទេយើងគ្រាន់តែចូលទៅ insert ណាហើយយក this device ទៅរករូបភាពរបស់យើងមកបាទអញ្ចឹងរូបភាពរបស់យើងបើគ្រូទុកនៅណាដាក់ទៅយកនឹងទៅណាបាទទីអសតខុសរបស់យើង PowerPoint អញ្ចឹងនេះដោយសារតែយើងមើលរូបភាពអត់ឃើញយើងដូរទៅជា extra large មកអញ្ចឹងមើលរូបភាពឃើញហើយណាបើអត់ឃើញទេដូរកន្លែងនេះណាយក extra large មកនេះកន្លែងនេះអញ្ចឹងយើងនឹងឃើញរូបភាពហើយយើងអត់ហត់ចាំបាច់អង្គុយរាវមួយមួយទេណាបាទអញ្ចឹងរូបមួយណាដែលយើងយកតោះអញ្ចឹងឥឡូវយើងដាក់រូបភាពចូលណាអញ្ចឹងរូបភាពយើងមានច្រើននៅក្នុងហ្នឹងតែនៅក្នុងនេះអារបស់យើងគឺរូបមួយនេះណាបាទអញ្ចឹងរើសរូបមួយហ្នឹងមកចុចអត់មានដល់គូវាយបាទនៅកន្លែងតែមួយទាំងអស់គ្នាហ្នឹងរកមើលតិចមើលច្បាស់អត់អត់ អេជួយច្បាស់អត់អត់តោះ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 មើលតិចណាតោះឥឡូវយើងដាក់រូបភាពចូលណាអញ្ចឹងរូបមួយនេះណាអង្គរ insert ពេលដែលដាក់ចូលគ្នាយើងឃើញថារូបមួយនេះពេញផ្ទាំងរបស់យើងអត់អត់ទេយើងនៅសល់កែមអញ្ចឹងនៅពេលនេះគឺយើងត្រូវបរិចធ្វើម៉េចឲ្យរូបរបស់យើងលុបកែមនេះអញ្ចឹងពេលដែលបរិចបើសិនបើគ្នាយើងទាញបែបនេះយើងពិបាកអូសបរិចម្ដងមួយចំហៀងចុះប្រសិនបើគ្នាយើងសាកល្បងចុច control ឲ្យជាប់ហើយទាញបាទអញ្ចឹងគ្នាយើងនឹងឃើញថាវានឹងបរិចយ៉ាសំទោសណាវានឹងបរិចឲ្យស្មើគ្នាទៅឆ្វេងទៅស្ដាំណាឆ្វេងស្ដាំលើក្រោមគឺវាបរិចមានន័យថាវាបរិចចាប់ពីកដាលទៅលាតទៅគៀនស្មើស្មើគ្នាណាបាទតោះណា OK បាទបន្តមកដៃគេទៀតតមកទៀតធ្វើគេបាទបន្ទាប់មកទៀតគឺយើងទៅសេអក្សរពាក្យថាប្រាសាទអង្គរវត្តចឹងនៅក្នុងនេះគឺប្រើទំហំរហូតដល់96បាទធ្វើម៉េចឲ្យវាលុបលុបអាផ្ទៃពណ៌សយើងបាទឲ្យវាលុបអាផ្ទៃពណ៌សយើងណាប៉ុន្តែយើងមើលមកសំរុំណាម្ដងទៀតណានេះយើងពេលដែលទាញសូមស្ដាប់ណាអ្នកដែលអត់តន់ពេលដែលទាញសូមចុច control ឲ្យជាប់ហើយយក mouse មកចុចកន្លែងជ្រុងនេះចុចកន្លែងមូលមូលនេះចុចឲ្យចប់ហើយអូសមកណាអូសមកអញ្ចឹងគ្នាយើងមើលអាស្រមោលពីក្រោយពណ៌សហ្នឹងតើវាលុបស្រមោលពីក្រោយពណ៌សហ្នឹងប្រឡែងដៃបានហើយណាបាទ។ តោះនេះតោះណាត់ OK តោះការងារបន្តធ្វើអីសរសេរអក្សរអញ្ចឹងអក្សរកុំឲ្យពិបាកគ្នាយើងគិតក្នុងនេះគឺ96គូប្រាប់ទំហំហ្មងគីឡូពិបាកសេរីចុះសេរីឡើងណាបាទអញ្ចឹង insert យកឲ្យគេ text box ណាបាទចុចមួយមកអញ្ចឹងអាចទៅសេសិនមកដាក់ថាប្រាសាទអង្គរវត្តបាទអញ្ចឹងអាច select អក្សររបស់យើងមកណា select អក្សរយើងមកដូរទៅយើងដាក់ទៅជាគេខ្មែរ OS មូល line ទំហំរបស់យើងមិញប៉ុន្មាន96បាទតោះអញ្ចឹងគ្នាយើងមើលតាក់ទងមួយអក្សរបើយើងដាក់ពណ៌ខ្មៅមិនដែរបាទកាលណាផ្ទៃរបស់យើងខាងក្រោយពណ៌រាងស្អាតហើយយើងអាចដាក់អក្សរស្អាតទៀតទេណាអញ្ចឹងយើងដាក់អក្សរណាដែលភ្លឺអញ្ចឹងក្នុងនេះជំរើសដែលល្អគឺអក្សរពណ៌សណាអក្សរពណ៌សបាទជំរើសល្អគឺអក្សរពណ៌សណាតោះប៉ុន្តែនៅពេលដែលយើងដាក់ពណ៌សហើយណានៅពេលយើងដាក់ពណ៌សហើយគ្នាយើងឃើញថាអក្សររបស់យើងជាមួយផ្ទៃហាក់ដូចជាមិនទាន់ចែកគ្នាដាច់ទេបាទអញ្ចឹងជាទូទៅអ្នកខ្លះគេចូលចិត្តប្រើកន្លែងនេះចូល shape format ណាអ្នកខ្លះគេចូលចិត្តប្រើ shape outline បាទគេចូលចិត្តប្រើ shape outline ប៉ុន្តែប្រើ shape outline ពេលដែលយើងប្រើ shape outline ភាគច្រើនអត់សូវឃើញផុសដាច់ទេបាទណាអត់សូវឃើញផុសដាច់ទេអញ្ចឹងធ្វើម៉េចអញ្ចឹងចំពោះលំហាត់មួយនេះបាទចំពោះលំហាត់មួយនេះគ្រូអត់ប្រើ shape outline ទេគ្រូប្រើស្រមោលវិញណាដើម្បីឲ្យវាផុសអញ្ចឹងកន្លែងនេះគ្រូសុំដក outline ចោលបាទអញ្ចឹងគ្រូប្រើ effect យក shadow អញ្ចឹង shadow កន្លែងនេះគ្រូយកអាកដាលគេណាកដាលគេនេះឬក៏យកអាកដាលមួយនេះក៏បានដែរវាមាន2ណាបាទអញ្ចឹងគឺយកកដាលខាងលើនេះបាទអញ្ចឹងពេលយើងយកទៅអក្សររបស់យើងហាក់ដូចជាផុសចេញពីផ្ទៃណាពេលដែលនេះសុំ select អក្សរទាំងអស់ណាពេលដែលដាក់ឬក៏បើគ្នាយើងអត់ select អក្សរក៏បានដែរចុចលើបន្ទាត់នេះអាបន្ទាត់កែមរបស់វានេះណាចុចលើបន្ទាត់កែមវាទៅនេះយើង select ទាំងអស់ហើយបាទតមកដាក់ shadow ណា shadow អញ្ចឹង shadow ក៏យកកដាលគេជាទូទៅបាទអញ្ចឹងពេលដែលយើងដាក់ shadow ទៅវាធ្វើឲ្យរាងផុសពីផ្ទៃមកបន្តិចណាបាទតោះនេះ OK ចំពោះ shadow គ្នាយើងចំពោះ shadow ឧទាហរណ៍ថា shadow ស្ទើទំហំ shadow តូចពេកយើងអាចបរិ shadow បានតាមរយៈអីតាមរយៈយើង mouse ស្ដាំនៅលើណានៅលើតិចហ្នឹងមកលើបន្ទាត់ហ្នឹងមកយកពាក្យថា format shape ណាយកពាក្យ format shape មកអញ្ចឹងយើងឃើញផ្ទាំងនៅខាងស្ដាំដៃរបស់យើងបាទឃើញផ្ទាំងខាងស្ដាំដៃណាបាទខ្សែតន់ចេញទេខ្សែ mouse ស្ដាំលើបន្ទាត់គេវាឃើញនោះយក shape format OK អញ្ចឹងកន្លែងនេះគ្នាយើងយកកន្លែង text option អត់យក shape option ទេណាយក text option បាទ text option បាទយក text option ហើយយកអក្សរ A ទី2តោះណាត់បាទអក្សរ A ទី2ក្នុងនេះយើងចង់លេងអីមិញស្រមោលទេ shadow ទេអញ្ចឹងចុចកន្លែង shadow អញ្ចឹងកន្លែងនេះជាកន្លែងកែទំហំណាឧទាហរណ៍ថាឥឡូវ transparency នេះមានន័យថាស្រមោលរបស់យើងចង់ច្បាស់ចង់ព្រាលប៉ុណ្ណាបើយើងទាញ transparency ខ្លាំងស្រមោលរបស់យើងដាច់។ យើងតម្លាក់ខ្លាំងស្រមោលរបស់យើងរៀងដិតឃើញទេឃើញទេរៀងដិតណាបាទអញ្ចឹងយើងគិតថាប៉ុណ្ណាសមរម្យដាក់ប៉ុណ្ណឹងទៅឧទាហរណ៍ឥឡូវយើងយកស្រឡាញ់ត្រឹម30ចុះឧទាហរណ៍បាទ30ឬក៏25យើងស្រឡាញ់អញ្ចឹងណាតែយើងខ្លួនឯងទេហើយ size នេះគឺជាទំហំរបស់ស្រមោលអញ្ចឹងបើយើងទាញ size ឡើងបាទឃើញស្រមោលរបស់យើងរីកទេតែស្រមោលយើងអាចទាញខ្លាំងពេកទេណាកាលណាទាញខ្លាំងពេកឃើញស្រមោលវាផុសចេញណាអញ្ចឹងអាចដាក់មកសមរម្យបានហើយប្រហែលជា103អីបានហើយណាបាទហើយ103បានហើយអញ្ចឹងបើយើងមើលមកវិញទៅគឺអក្សររបស់យើងគឺផុសដាច់ពីផ្ទៃណាផុសដាច់ពីផ្ទៃរបស់យើងបាទតោះអញ្ចឹងបើហើយហើយអាចខ្វែងអាកន្លែង save format នេះចោលណា format save ចោល OK ត្រូវការអត់អត់ត្រូវការទៀតទេណាបាទតោះបន្តមកទៀតយើងត្រូវការអីគេបន្តមកទៀតយើងត្រូវការពាក្យថាអង្គរវត្តជាភាសាអង់គ្លេសណាបាទអង្គរវត្ត Temple អង្គរវត្ត Thailand ហ្នឹងត្រូវឡើយណែអត់មានអត់ការងារធ្វើនងគ្រូចូលគុកទេណាគ្រូអត់ចង់ទៅជាមួយទេណាបាទអញ្ចឹងនៅក្នុងនេះយើងប្រើ text box មួយទៀតណានេះយើងប្រើ text box មួយទៀតមកអញ្ចឹង insert text box ទៅសេមកណាយើងដាក់ថាអញ្ចឹងក្នុងនេះគូប្រើអក្សរធំទាំងអស់ណាអង្គរវត្ត Temple បាទតបមកយើងដូរពណ៌អក្សរទៅពណ៌សណាអញ្ចឹងទំហំក្នុងនេះគូប្រើ32បាទ32ហើយពុំអក្សរនឹងគ្នាយើងមានអត់ទេពុំនេះចាំមើលនេះពុំអក្សរប្រើខ្មែរ DLC សិនណាបាទអញ្ចឹងគ្នាយើងអាចអូសយកមកដាក់អញ្ចឹងមកណាបាទនៅក្នុងនេះគ្នាយើងឃើញថាវាបាត់ដូចគ្នាអញ្ចឹងយើងដាក់អាចដាក់ស្រមោលមកណាដូចតែគ្នាទេធ្វើដូចតាអាចចំណងជើងធំដែរណាដាក់ស្រមោលឲ្យវាមកសាត់ដូមកអញ្ចឹងដាក់មកវាផុសចេញពីផ្ទៃវិញហើយណាបាទបាទបាទ32ណា32តោះអញ្ចឹងកន្លែងនេះតាមពិតល្បិចមិនបន្តិចទេយើងឃើញមានអានៅគៀនគៀននេះត្រូវអត់អញ្ចឹងអាហ្នឹងវាអត់មានអីទេគូប្រើតែសញ្ញាស្មើទេប្រើសញ្ញាស្មើ3ដងសងខាងមកចេញ style បាត់ហើយណាចេញ style បាត់ហើយអញ្ចឹងអង្គរវត្តនេះអាចទាញចុះក្រោមបន្តិចមកបើសញ្ញាស្មើ3ដងមកឃើញហើយណាតោះនេះ OK តោះនៅក្បែរគេរូបនេះទង់ជាតិណាបាទអញ្ចឹងទង់ជាតិអ្នកខ្លះក៏ចេះដាក់អ្នកខ្លះក៏មិនចេះដាក់ទៅកន្លែងហ្នឹងបាទអញ្ចឹងចំពោះទង់ជាតិចូលទៅដាក់រូបភាពចូលដដែលទេបាទ insert រូបទង់ជាតិយើងចូលមកបាទនេះរូបទង់ជាតិរបស់យើង។ បរិចព្រមអីតាមតម្រូវការមកណាបាទតោះអញ្ចឹងទង់ជាតិរបស់យើងបញ្ហាអីគេបាទមានផ្ទៃខាងក្រោយពណ៌សអញ្ចឹងផ្ទៃខាងក្រោយពណ៌សយើងធ្លាប់រៀនទេណារបៀបកាត់ចូល picture format ណាចូល picture format យកពាក្យថា remove background បាទអញ្ចឹងពេលដែល remove background នេះយើងអាចមើលណាថាតើវាត្រូវទៅតាមយើងចង់បាននៅបាទនៅទេនៅក្នុងនេះវាដាច់ណាលើសអញ្ចឹងបើលើសយើងត្រូវ mark area to keep ណាអញ្ចឹងគូសមកវាយកមកវិញហើយខាងក្រោមដូចគ្នាណាបាទអញ្ចឹងបើបានស្អាតហើយចុច keep change ណាបាទអញ្ចឹងហេប៉ុណ្នេះយើងបានផ្ទាំងចាប់ផ្ដើមមួយណាតោះហើយនៅ OK តោះអញ្ចឹងមាតិកាបាទអញ្ចឹងមាតិកាយើងទៅចាប់ផ្ដើមនៅស្លឹកថ្មីមួយណាអញ្ចឹងអាចចូលកន្លែង home គ្នាយើងយកពាក្យថា new slide នេះណាកន្លែងព្រួញហ្នឹងយក blank មួយទៀតមកអញ្ចឹងវាបន្ថែមមួយទៀតហើយណាបន្ថែមមួយទៀតហើយ OK តោះតោះអញ្ចឹងនេះយើងមើលនៅក្នុងនេះគ្នាយើងឃើញថារូបរបស់គេគឺមួយចំណិតបែបនេះណាចេញមួយចំណិតបែបនេះតែជាក់ស្ដែងសួររូបគេធ្វើម៉េចរូបហ្នឹងពេញបែបប៉ុណ្នេះទេអញ្ចឹងធ្វើម៉េចបាទអញ្ចឹងរូបរូបមួយណារូបដដែលតើអត់ឬក៏រូបថ្មីដដែលទេណាបាទអញ្ចឹងរូបដដែលបើរូបដដែលបែបហ្នឹងយើងអាចទៅ insert ភាសាទៀតទៅវាអត់ខុសគ្នាប្រហែលទេណាបាទ insert picture យករូបដដែលណាបាទបាទអញ្ចឹងពេលដែលដាក់រូបចូលមកអញ្ចឹងគ្នាយើងអាចជាធម្មតាគ្នាយើងទាញមកមួយចំហៀងចេះតើអត់ព្រោះយើងចង់បានមួយចំហៀងណាប៉ុន្តែសួរត្រង់ទ្រីត្រូវនៅទេអញ្ចឹងជាទូទៅយើងកុំទាន់ទាញក៏បានដែរអញ្ចឹងចំពោះត្រង់ទ្រីយើងធ្វើម៉េចបានត្រង់ទ្រីដូចរបស់យើងនេះនេះដូចរបស់យើងនេះធ្វើម៉េចធ្វើម៉េចបានអញ្ចឹងធ្វើម៉េចបាទអញ្ចឹងដើម្បីបានត្រង់ទ្រីបែបហ្នឹងបានគឺយើងចូលនៅក្នុង picture format ដដែលរកពាក្យថា crop ចុចកន្លែងព្រួញចុះនេះហើយយកពាក្យថា crop to shape ណាអញ្ចឹងយើងមើលថាតើត្រង់ទ្រីមួយណាដែលយើងចង់បានមួយណាមើលមកមានអត់មានរូបមួយណារូបណាបាទរូបណាអាណាអាណានេះចាំមើលអានេះខាងនេះគេអត់នេះប៉ុណ្ណឹងមួយណាមួយណាបាទមកឥឡូវចង់ដឹងសាកល្បងព្រោះហ្នឹងយើងដូរបានតែត្រូវទេបាទអញ្ចឹងគ្នាយើងថារូបមួយនេះណាបាទអញ្ចឹងឥឡូវយករូបមួយហ្នឹងទាញមើលត្រូវអត់ត្រូវឬអត់ត្រូវឬអត់ត្រូវឬអត់រូបនឹងហើយ បាទរូបនឹងហើយណាបាទអញ្ចឹងធ្វើម៉េចណាបាទរូបនេះដាច់ដោយសារអីដោយសារតែគ្រូទាញ crop ចេញទេមិនដាច់អញ្ចឹងទាញមិនឧទាហរណ៍ឥឡូវសួរថារូបប្រាសាទអង្គរវត្តនេះយើងមើលផ្ទាំងខាងឆ្វេងដៃនេះរូបប្រាសាទចំកណ្ដាលនៅនៅឯរត់គោលបំណងគេគេចង់បានរូបកណ្ដាលអញ្ចឹងបានគេ crop មួយសារទៀតបាទចេញលើពាក្យ crop ណាហើយគេអូសរូបនឹងមកអូតែមែនរូបនឹងឃើញនៅកណ្ដាលចេះបាទណាឃើញកណ្ដាលអញ្ចឹង OK អញ្ចឹងមើលមើលលទ្ធផលនៅឆ្វេងដៃណាអញ្ចឹងគិតតែប៉ុណ្នេះសំរុំ OK ចុច crop មួយសារទៀតរួចរាល់ណាបាទអញ្ចឹងបញ្ជាក់ណាកុំឲ្យមើលខាងស្ដាំដៃនេះយើងមើលខាងឆ្វេងនេះអានេះជាលទ្ធផលសុំកន្លែងណាកន្លែងគូអីគេហើយអូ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 ហ៎បាទឥឡូវ crop បានរូបរាងអញ្ចឹងនៅ crop បានរូបរាងនៅបានអញ្ចឹងបើបានហើយបើយើងចង់អង្គលរូបអត់នេះពិបាកទេចុចលើហ្នឹង crop មួយសារទៀតតែអត់យកកន្លែងព្រួញ crop to cell ទៀតណាយក crop តែម្ដងតោះណាអញ្ចឹងវាចេញអាជ្រុងជ្រុងខ្មៅនេះអញ្ចឹងគ្នាយើងអាចទាញលើរូបភាពអូសឆ្វេងស្ដាំបានហើយតោះណាបាទអញ្ចឹងសេរីទៅតើប្លង់មួយណាយើងចង់បានយើងសេរីតាមប្លង់យើងមកណា OK អញ្ចឹង crop ទៅរួចរាល់បាទចានេះជាអ្វីដែលនឹងបង្ហាញឲ្យនេះយើងឃើញតោះនេះប៉ុណ្ណឹង OK។